ក្រុមគ្រួសាររបស់ម៉ៃបានរាយការណ៍ទៅប៉ូលីសមានម្នាក់ក្នុងចំណោមពួកគេអ្នកជិតខាងខ្ញុំនេះបានព្យាយាមចាប់ចម្រិតកូនដាណែលរបស់ខ្ញុំកូនក្មេងនោះបានខ្លាចខ្លាំងណាស់មិនអាចប្រាប់ថានរណាដែលបានធ្វើវានោះទេប៉ុន្តែបានគូររូបគំនូររបស់ពួកគេទុកអ្នកស៊ើបអង្កេតបាននិយាយប្រាប់ថាបុរសនោះបានខ្លាចទៅជាបិសាចនៅក្នុងចិត្តរបស់ក្មេងតូចនោះដោយក្តីភ័យខ្លាចវាពិតប្រាកដណាស់ដែលអាចស្វែងរកអ្នកប្រព្រឹត្តបទល្មើសបាននេះពួកជនសង្ស័យលោកស្រីសារ៉ុនខ្ញុំបាននឹងកំពុងលាបពណ៌នៅរបងក្រផ្ទះបងខ្ញុំមិនបានចេញពីផ្ទះទេក្នុងសប្តាហ៍នេះខ្ញុំបានឈឺតើនរណាជាអ្នកចាប់ចម្រិតនោះដោយមានស្នាមគូពណ៌ក្រហមលោកនិចបានជូតសម្អាតមុខរបស់គាត់និងដៃរបស់គាត់ប៉ុន្តែមានស្នាមប្រឡាក់នៅជាប់ខោរបស់គាត់កុំភ្លេច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗផងណា